កត្រាមောင်8ព្រឹកថ្ងៃច័ន្ទទី26ខែមេសាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់147លាន758,3379អ្នកក្នុងនោះអ្នកស្លាប់មានចំនួន3លាន12,2538អ្នកនិងជាសះស្បើយឡើងវិញចំនួន125លាន32,873អ្នកយោងតាមតំណែងពិកេះហតតម្ពូអន្តរជាតិ WHO មេថាបានបង្ហាញថាការរីករាយដាននៃជំងឺ Covid-19 បានបុននៅតាមមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនឹងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់លើសានជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន32លាន8សែន24389អ្នកស្លាប់ចំនួន586152អ្នកនិងជាសះស្បើយចំនួន25លាន379531អ្នក ដោយឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងសេដ្ឋតិនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លង Covid-19 ចំនួន17លាន306,300នាក់ស្លាប់ចំនួន195,116នាក់និងជាសះស្បើយចំនួន14លាន296,640នាក់ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លង Covid-19 ចំនួន14លាន344,787នាក់ ចំនួន39525នាក់និងជាសិស្សបីចំនួន12លាន85169នាក់